7នាទីកន្លងគាត់ទៅ7នាទីកន្លងគាត់ទៅមិនเดี๋ยวคุณเรียนรูปเทียบ
កំណត់ឡើងក្រុងយុទ្ធីឆ្លាតសំណួរសិស្សនៅដែរអេបងរតនាកំណត់ឡើងក្រុងហ្នឹងហើយចំណតឡានក្រុងហ្នឹងនេះយុទ្ធវិធីចំណតឡានក្រុងគេឲ្យចល័តសំណួរអលអេសអលអេសយុទ្ធវិធីចល័តសោះវិញញ៉ាំចល័តក៏ស្លឺបានដឹងតែក្តារនោះមកដល់កន្លែងវាដើមវិញចប់អូខំញ៉ាំញ៉ាំស្លាប់បានគ្រប់សាវល់ពីព្រោះសួរប៉ាអ្នកណាអ្នកនោះបើ4នាក់ចេះដើរបានយកតាមថ្នាក់ទៅយកចាប់ហើយធ្វើហើយគ្រូសិនគេថាមានតាវិធីមួយនេះឯងដែលស្រួលបំផុតជាងគេយកមិនមកស្រួលរបស់យើងជីសអឡាយកមកស្រួលរបស់យើងតតៃយើងវិញហើយមែនអត់អត់អីទេអានឹងជាចម្លើយរបស់គេដែលឆ្លើយលើនេះណាចាំអ្នកគ្រូបោកស្រាប់ក្រោយតឥឡូវក្រុមទី2អត់ស្រួលខ្លួនឯងវិញទៅអាឡានក្រុមនេះគឺស្ដៀងទៅពួកយើងរត់រត់មុនណាកាន់តែគាត់ខ្លួនតែច្រឡាក់ស្រួលនេះស្ដៀងអានោះគេចែកបានធ្វើរួចបាត់ទៀងខ្លួនលើករាជានេះគេច្រឡាក់ស្រួលបើទៅវាគេស្រួលគេប្រូទី1ត្រូវថាជីដូនកាលមកពីតូច
ចាំអត់ដល់ក្រុមអប់រំគាត់ជាកសិករយ៉ាក្រសួងអប់រំគាត់ធ្វើកសិករអ្នកក្រុមអបអរសាទរសម័យបតូនចាត្រូវហើយដែលបងយើងមើលតាមរូបភាពរូបភាពនេះក្រុមអបអរក៏តាមធ្វើអីចា
ើញចូលវិញចុះទៅដេញចំសេះម៉ៃថាបានវិញyou
ឹងហើយបែកនេះទីតអត់ដែរអាយោបែកមួយហ្នឹងហើយអត់បញ្ហាទេតើអត់ឯងមានបងបងពួនទេណាខ្ញុំលេងតែដងមួយទេយើងលេងតែលេខគ្រូចាប់ដល់ទីកន្លែងដែរយើងចាប់ដល់ដល់គ្នារហូតដល់នេះឆាប់ចាំឆប់ណាហើយអ្នកគ្នាចាប់បានទីយើងចាប់បាច់ឲ្យបែកយើងលេងកណ្ដាស់មកយើងមើលក្នុងកណ្ដាស់នោះមានអីគេបាទហើយចាប់ដល់មកមកឆប់មកបែកមកអាយូខ្លាយតែបែបែអត់ចាក់អត់ឈុតតែចាក់បងណាស់ទៀតចាក់អត់នេះបងដាក់ទៅសាយសាយអាចធ្វើសកម្មភាពសាយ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 រហូតដល់ទីតាំងតែទៀតអត់សាយបាទ
បើចប់មិញចប់មិញឲ្យយើងអានអាមេរៀនរបស់គ្នាមកបន្តិចទៅបាទតែនិយាយថាចង់ទៅទៅគេថាស្តុកទៅកែឲ្យខ្ញុំតែខ្ញុំស្មានទេអត់មានបាត់